សាត្រីនេះអូអានេះបកនឹងបានហ្មង បង មិនអូនកាត់អី ក្តៅនេះ អូក្តៅហើយចាំតិចចានេះឆាប់មាត់ត្រីអាមិញអាប៊ី បងរយចងមកអញមក អូចាំតិចអូនចាំតិចនេះកៅអីអូនកៅអីអីបាក់ខ្វៅលើជើងអើយអាមិញមាត់ត្រីមួយខាំអីហ្នឹង បងអើយ អាយអូនបាទ ហើយទៅណាទៀតអីហ្នឹងហ៎ ទៅស្ទូចត្រី ហើយទៅស្ទូចត្រីហ្នឹងទៅមែននេះ ទៅម៉ាននេះទៅតែឯងហ្នឹងឯង អូហើយទៅស្ទូចត្រីពាក់ខោអាវចឹងហ្នឹងហ៎លយម្លេះ ឲ្យថៃយកប្រពាក់ស្អាតវាស្ទូចត្រីអត់បានមែនតែខ្លះត្រីហ្នឹងឃើញយើងពាក់អញ្ចឹងវាស៊ីស្ទូចអញ្ចឹង អត់សូវស្រួលទេទៅស្ទូចត្រីអសយហ្នឹងមានស្រីដែរឡើយ មើលគ្រាន់ស្ទូចត្រីណាមានស្រីអូននៅវាស្រែល្វឹងល្វើយហ្នឹងពិភពលោកហ្នឹងកន្លែងណាគ្មានមនុស្សប្រុសមនុស្សស្រីដែរចង់ស្ងាត់តើតស្ទូចទៅភពអង្គាបាច់ទៅទេបងទៅតែឯងទៅក្តៅណាស់ អត់អូនទៅដែរបានបងឯងបានទៅ មកតែប៉ុណ្ណេះគោឯងខ្ញុំបានស្ទូចត្រីទេយមើលអូយប្លង់នេះតំណងសត្រីនេះឲ្យចាប់បងទៅហ្នឹងណាបងស្ទូចមកនេះតិចអូសត្រីនេះអូអានេះបកនឹងបានហ្មង បង មិនអូនកាត់អី ក្តៅនេះ អូក្តៅហើយចាំតិចចានេះឆាប់ណែមិនដែរបាត់ក្តៅនៅ បាទ បានមកស្ទូចត្រីណាមាត់ត្រីអាមិញអាប៊ី បង កាត់អីគេទៀតហើយអូន រយចងមកអញមក អូចាំតិចអូនចាំតិចនេះកៅអីអូនកៅអីអីបាក់ខ្វៅលើជើងអឺមិនដែរស្រួលខ្លួនណាស្រួលខ្លួនណា សួរខ្លួន ខ្លួនណាមកបងបកត្រីចាំមកទៅណា បង អឺអាមិញមាត់ត្រីមួយខាំអីហ្នឹង បងអើយ មិនទៅអូនត្រូវការទៀតអី អូនឃ្លានណាស់នេះ អូចាំតិចចឹងនេះនំប៉ាវពីរទឹកសុទ្ធមួយហត់ ហត់បកថៃមែន ហត់ហត់នៅណៃហ្នឹងមកទៅណា បង អើយបានស្ទូចទេខ្ញុំត្រូវការទៀតអី ពិបាកញ៉ាំណាស់បងឯងមកមានទុកដាក់អីវ៉ាន់នឹងច្រើន អូខេចាំតិចចាំតិច ចង់មកនេះដាក់អីវ៉ាន់ចឹងស្រួល អស់ហើយអស់ហើយអស់ហើយ ហើយ ស្ទូចត្រីណា អូខេ មិនបានស្ទូចត្រីទេអា បងតទៅទេ អាតោះទៅផ្ទះបណ្ដោយទៅផ្ទះបណ្ដោយតោះមកចង់បានទៅផ្ទះថាកុំមកកុំមកចង់មកទាមកតាមហូតតមកតាមស្ទួយបាន10នាទីទៅផ្ទះហើយមើលមើលនេះវាស្រាលល្វឹងល្វើយមានណាស្រីណាអាណាអាណាស្រីមើលមើលនេះតោះមកទៅផ្ទះ បងកាត់ស្អីហ្នឹងអត់និយាយរហ្នឹង មានកាត់អីស្ទួយត្រីបានយូរពេកមុននឹងអស់កម្លាំងដី ចិនទៅងុយទឹកដោះខ្លួនដល់អីឲ្យបានស្អាតចាប់បានសម្រាប់ បាច់ភ័យទេដោះខ្លួនមកស្អាតហ្នឹងនេះសាប៊ូដោះខ្លួនស៊ូកញ្ញាទៅមកទិញមកក៏អូបឲ្យប្រែនកូនខ្មែរយើងទៀតបងទិញកន្លែងមួយដែរក្នុងបន្ទប់ដោះមួយនឹងខ្លួន ឥឡូវហ្នឹងគឺខ្ញុំមកងូតទឹកដោះខ្លួនជាមួយនឹងសាប៊ូដោះខ្លួនសូកញ្ញាផ្កានគររាជទាំងអស់គ្នាដែលជាសាប៊ូដោះខ្លួនប្រេនកូនខ្មែររបស់យើងអានេះនិយាយពីអារម្មណ៍ពិតដែលខ្ញុំបានប្រើសាប៊ូសូកញ្ញាផ្កានគររាជនេះនិយាយទៅគឺវាក្អូបក្អូបខ្លាំងហ្មងពេលដែលយើងកំពុងតែដោះខ្លួនហ្នឹងវាឈុយក្អូបសាប៊ូហ្នឹងហើយយើងនឹងគិតថាអង្គពេលដែលយើងលាងសម្អាតវិញវានឹងអស់ក្អូបហើយប៉ុន្តែអត់ទេណានៅពេលដែលយើងលាងជម្រះសាប៊ូហ្នឹងហើយគឺខ្លួនក្អូបឈុយឆ្គប់ដល់ចុកស្បែករបស់យើងហ្មងហើយខ្ញុំមកកំពូលអ្នកចូលចិត្តស្ទូចត្រីឯងស្ទូចហាថ្ងៃបែកញើសជោកជោកអីចឹងធំក្លិនខ្លួនប៉ុន្តែដល់ពេលដែលប្រើសាប៊ូនេះហើយពេលដែលបែកញើសគឺ អត់សូវធំក្លិនខ្លួនដូចមុនទេពេលខ្លះគឺសឹងតែអត់ធំក្លិនខ្លួនតែម្ដងសំខាន់ជំរះក៏អាចបានល្អមែនតើហើយ packaging របស់សាប៊ូគេវិញគឺស្អាតហ្មងទាំងអស់គ្នាមានរូបផ្កានគររាជមានទង់ជាតិខ្មែររបស់យើងសំខាន់គេមានសារលើកទឹកចិត្តទៀតណាគេសេនឹងក្រមនឹងថាមោទនភាពជាតិនិងឆន្ទៈស្នេហាជាតិណែអេមែនតើនិយាយទៅ packaging គេចេញមកគួរចង់ប្រើហ្មងគាត់តែឃើញផ្កានគររាជខ្មែររបស់យើងពេញដបហ្នឹងគឺខ្ញុំអើយចង់ប្រើហ្មងនិយាយទៅហើយស្រាប់សាប៊ូដោះខ្លួន brand ខ្មែរមួយនេះគឺតម្លៃសមរម្យទេទាំងអស់គ្នាត្រឹមតែ22,000រៀលតែប៉ុណ្ណោះនិយាយទៅគុណភាពល្អហើយតម្លៃសមរម្យហើយងាយស្រួលរកទិញបាននៅគ្រប់ទីផ្សារអញ្ចឹងទាំងអស់គ្នាអាចរកទិញបានអរគុណ។